TNM Tulto Online Namboki Nu Kampuchi TNM Poramin Pet Krupti Kulai Rutjun Labat Yamnuan P. Krung, Dal Chi Omnoi Robok Krum Hun K. Kai Saprabun Group, Throw Bantwork Caprakul, Chun Kong Ria Wood Hat Can Break Pneu, Nang Kong Ria Wood Hat Can Sansok, Near Brook Thai Southy Mui Kazi Hatch, Nam P. Poma Pay Kalong Tony. Pity Prakur Rutjun, Throw Barry of Jom Lang No Mulatan Kong Ria Wood Hat Can Break Pneu, Crown Watermin, Look Where That's Night Egg, Pongs of P. មេបញ្ជាការកងរាជអាវុធហត្ថខណ្ឌព្រៃភ្នៅនិងលោកវរៈស្នេហ៍ឯកព្រំសក្តាមេបញ្ជាការកងរាជអាវុធហត្ថខណ្ឌសែនសុខព្រមទាំងលោកអុកញ៉ារទ្ធីរស្មីអគ្គនាយកក្រុមហ៊ុនខេកៅ99គ្រប់និងលោកអុកញ៉ារស់ឌីណែតនិងមន្ត្រីកងកម្លាំងជាច្រើនរូបទៀតផងដែរសូមបញ្ជាក់ផងដែរថាលោកអុកញ៉ារទ្ធីរស្មីអគ្គនាយកក្រុមហ៊ុនខេកៅ99គ្រប់និងលោកអុកញ៉ារស់ឌីណែត បានឧបត្ថម្ភរថយន្តម៉ាកកាមរីផលិតឆ្នាំ2007ដោយសេរ៉ែនជាគុណប្រយោជន៍សម្រាប់ក្នុងកិច្ចប្រតិបត្តិការការពារសន្តិភាពធ្នាប់និងសុខភាពសង្គមជូនប្រជាពលរដ្ឋឲ្យស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលភូមិឃុំមានសុខភាពនិងអង្គការចំនួន2តោនដើម្បីជួយទ្រទ្រង់ជីវភាពកងកម្លាំងផងដែរក្នុងឱកាសនោះលោកមេបញ្ជាការកងរាជអាវុធហត្ថមូលដ្ឋានទាំង2រូប បាទសម្ដែងការត្រេកអរនិងថ្លែងនៅការដឹងគុណចំពោះលោកអុកញ៉ាដែលបានធ្វើអំណោយដល់ប្រសើរសម្រាប់កិច្ចការងារការពារសន្តិសុខសាធារណៈនិងមូលដ្ឋានរបស់លោកដើម្បីទុកចល័តល្បាតការពារក្នុងភូមិសាស្ត្រដល់កិច្ចការសន្តិសុខខ្ញុំបាទសំណាងពីទូទូអនឡាញ TNM